ិញឡាយក្រាបងចក្រដាលោកធម្មជាអនុប្រធានភេរៈសភាពុទ្ធសាសនាព្រះជាអាចារ្យកម្ពុជាព្រះអង្គធម្មៈវណ្ណៈវិស័យបណ្ឌិតចន្ទលីព្រះសង្ឃនាយកនៃវត្តចន្ទិកជួបអារាមហើយវត្តសុទ្ធដែលជាមន្តមកគ្រប់ព្រះអង្គហើយសូមសាស្ត្ររបស់ម្ដាយព្រះបាអនុនីជួបស្រួលហើយយ៉ាងមកអុយមិនចង់បាទបាទហើយជាកិច្ចបន្តដោយបានព្រះអនុញ្ញាតពីព្រះអង្គធម្មៈមនៈវិស័យបណ្ឌិតចន្ទលីព្រះសង្ឃជាប្តីសូមគ្រប់ជួយលោកជំទាវកែសួនសុភីសសខានិងលោកជំទាវបាទសចេងនិងលោកជំទាវបាទសពៅបាទសូមភ្លើងពីព្រះអង្គធម្មៈមនៈវិស័យចូលបូជាព្រះពុទ្ធរូបសូមលើកពីស្ដេចសូមអូនអ្នកជឿជូនអូនអ្នកនោះបងប្អូនជឿមកស្គាល់ព្រះគឺThank you.
ទៀវសង្ឃូនបានចូលបូជាមានភូមិរតនត្រ័យហើយនៅប្រតិកខាងមុខសម្ដេចព្រះជាគណៈទាំង9ព្រះអង្គគ្រប់ជួយលោកទៀវបានប្រាក់ដីហកលោកលីនិងលោកទៀវម៉ៅម្លៃកែកញ្ញាបាទបូជាទីនៅក្នុងមុខព្រះភ័ក្ត្រសម្ដេចជួយទូលព្រះគុំខ្ញុំបាទណាបាទសូមអរកាយប្រាប់វាយគុំសម្ដេចព្រះពុទ្ធវេងបតិនិតអំដេញសម្ដេចព្រះសង្ឃយុគស្ដីទីនៃព្រះជាចក្រកម្ពុជាទីសក្ការៈកបដោយវត្តប្របត្តិទុយព្រះផុតសម្ដេចព្រះវណ្ណរតកតិនិតដោយច្រឹកសម្ដេចចំរងទី2នៃព្រះជាចក្រកម្ពុជាទីសក្ការៈកូនពូសម្ដេចព្រះអរិហត្តនិតសោចន្ទលព្រះជាគណៈថ្នាក់ឯកឧត្តមប្រឹក្សាគណៈមហានិកាយនៃព្រះជាអចកម្មជាទីសក្ការៈពុទ្ធោសម្ដេចព្រះអង្គបញ្ញាបុរផងព្រះមុខធានទេរសភាពុទ្ធសាសនានៃព្រះជាអចកម្មជាទីសក្ការៈពុទ្ធោសម្ដេចព្រះពុទ្ធជ័យលីនិតខំសອນព្រះមេគុណរិទ្ធិមុខពេញទីសក្ការៈពុទ្ធោសម្ដេចព្រះអង្គចក្រយារដ្ឋមន្ត្រីព្រះមុខធានទេរសភាពុទ្ធសាសនាព្រះជាចក្រកម្ពុជាទីសក្ការៈពុទ្ធោសព្រះអង្គអមៈវណ្ណៈវាសីបណ្ឌិតចាន់លីព្រះសង្ឃាធិបតីវត្តចាន់ព្រះបុជោធនារាមវត្តសត្វទីសក្ការៈពុទ្ធោសព្រះរាជាគណៈព្រះមន្ត្រីសង្ឃារាមវិរៈពុទ្ធោសទីសក្ការៈសូមគោរពមហាពុទ្ធបរិស័ទអស់ដែលមានវត្តមានជួយចូលរួមកម្មវិធីបុណ្យនេះឱកាសពេលនេះទីគោរពសូមទៀនទ្រាបសូមទ្រាបថ្ងៃនេះជាថ្ងៃអបដោយអ្នកអត្តរិទ្ធល្អជ័យនាងគុលល្អពេលព្រឹកស្វាងល្អពេលនៃអរុណព្រះល្អថ្ងៃអាទិត្យ300ខែសុចឆ្នាំរោងខោស័កពុទ្ធសករាជ2568ត្រូវថ្ងៃទី20ខែតុលាឆ្នាំ2024ថ្ងៃអាទិត្យចំហើមោះផិតផាត់នៅទិសអខកំឡុងថ្ងៃ6ខែមករាតុលា20ដោយថ្ងៃនេះនៅទីទឹកដីវត្តចាំព្រះបជូរតនារាមហៅវត្តសុទ្ធផាត់នៅភូមិបាក់ឡាំងឃុំកាំងលាវស្រុកលាវជាខេត្តកំពង់ឆ្នាំងរកពិធីបុណ្យកឋិនទានមហាសន្តិភាពដើម្បីថ្វាយនៅទ្វីបគៀនប្រសងដែលគួងចាំព្រះវស្សាអស់ត្រៃវាសក្នុងវត្តទាំង4វត្តទី1គឺវត្តព្រះអិនភក្តីសរីពោហៅវត្តគូលេនព្រំទេសទី2វត្តដំបូកខ្មៅទី3វត្តជុំបារាអង្គសីហៅវត្តថ្ម3ធំវត្តទាំង3ខាងលើនេះស្ថិតនៅក្នុងទីទឹកដីខេត្តព្រះវិហារវត្តទី4គឺវត្តពោជីត្រឹកសាខារាមហៅវត្តកោ
្ឋនៅក្នុងទីទឹកដីខេត្តកំពតថ្ងៃនេះនៅទីទឹកដីវត្តចន្ទរបុរីអារាមខេត្តកំពង់ឆ្នាំងមានវត្តមានលោកពូពោះសម្តេចគ្រប់ព្រះអង្គយាងមកក្នុងថាបដើម្បីចម្រើនព្រះបរិត្តសិទ្ធិកោជ័យដល់មហាពុទ្ធបរិស័ទទាំងអស់ដែលបានគោរពពិធីបុណ្យកឋិនទានឱកាសពេលនេះជាកិច្ចបង្កសំរុំជួយសារសុខរបស់ពុទ្ធបរិស័ទទាំងអស់លើកខាត់ថាបំណងឡើងដើម្បីគោរពកិច្ចនមស្ការព្រះរតនត្រ័យទាំងអស់គ្នាអគមោទលីI'm a man of few words.
វិសាទទាំងកម្មថាភេអន្តេឧកាសកិរតិយេនកតំសកវិសាទទាំងអកាទាំងកម្មថាភេអន្តេឧកាសសកមាមិផន្តេវន្តិយមិផន្តេសកវិសាទទាំងអកាទាំងកម្មថាភេផន្តេនាគិយកតំអញ្ញាសាវិហាអនុពោធិតាព្រះសាវិហាកតំញាណមៃហំយេអតព្រះសាទុសាទុអនុពោធិមីយោវត្តប្រណិបត្តិចំពោះសម្ដេចព្រះជាអនុត្រព្រះអង្គឱកាសវន្តិយមិផន្តេសាព្យំអបារាធំធម្មតមេផន្តេមគ្គាកតំបញ្ញាសាវិណាអនុពោធិតាព្យំសាវិណាកតំបញ្ញាមៃហំទេអតព្យំសាបុក្សាវិសាទពាំងអបារៈចំកម្មថាភេអន្តេឧកាសវិរតិយេនកតំសាទពាំងអបារៈចំកម្មថាភេអន្តេឧកាសសកមាមិផន្តេសកមាមិផន្តេសកមាមិផន្តេវន្តិយមិផន្តេសព្វាំងអបារៈចំកម្មថាភេអន្តេមគ្គាកតំអញ្ញាសាវិណាអនុពោធិតាព្យំសាវិណាកតំអញ្ញាមៃហំយេអតព្យំសាទុសាទុអនុពោធិវិឧកាសកមយំអន្តេវិសុវិសុរៈខន្ធអាយៈទេសរៈលេនាសហៈបញ្ចសីលានិយចកៈទុតេយំភិមយំអន្តេវិសុវិសុរៈខន្ធអាយៈទេសរៈលេនាសហៈបញ្ចសីលានិយចកៈអតិយំភិមយំអន្តេវិសុវិសុរៈខន្ធអាយៈទេសរៈលេនាសហៈបញ្ចសីលានិយចកៈนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิ
ម្មិធម្មំសរណំចេតហមិឧបតេចំកេតធម្មសរណំចេតហមិឧបតេចំកេតសង្ឃំសរណំចេតហមិឧបតេចំកេតសង្ឃំសរណំចេតហមិប្រតេចំកេតពុទ្ធំសរណំចេតហមិថាតេចំកេតពុទ្ធធម្មសរណំកេតហមិតតេយំបេធម្មំសរណំកេតហមិថាតេយំកេតធម្មំសរណំកេតហមិតតេយំបេសង្ឃំសរណំកេតហមិថាតេយំបេសង្ឃំសរណំកេតហមិបេសរណំកេតហមិបរិគុណំព្រះអង្គចម្រើននៅព្រះបរិទ្ធពុទ្ធជ័យបា
នៅវិបត្តិគឺស្រីអន្តរាយគ្រប់យ៉ាងដើម្បីនឹងបានសម្រេចនៅសម្បត្តិទាំងពួងបីយ៉ាងគ្រប់យ៉ាងបីយ៉ាងរោគទាំងអស់វិលបាត់បង់ទៅสังฆังอัญจะสังฆัญจะอาตะเรนะ
យโยอริยสัจจังเตเมเพกะ
Yeah.
ังสานังเตวิยนังสาจังสัตวายยัมเมติเวียสังกัมมันโนสังเวสัมเยมเวียนังเตวิยนังสาจังสัตวาตสิตาเตวิยสังกัมมันโนสังเวสัมตสิตานังเตวิยนังสาจังสัตวานัมเมนะระไตเตวิยสังกัมมันโนสาวเวสัมนัมเมนะระไตนังเตวิยนังสาจังสัตวาตะระนัมเมตะวะสวัตตัยเตวิยสัจจะมันโนสาวเวสัมปะระนัมเมตะวะสวัตตัยนังเตยังสัตตวาพรหมกายิกาเตวิยสัจมโนสาเวสังเอตัมระวะระตาเปียเรียนนิสัยปัตตันเตมิตตเตเยอัตตตารังพรหมจักรังปวัตติตังอัปปติวัตติยังสัมเนนาวิยปริยมเนนาวิยเตวินาวิยโยมาตปาจิตาวิรเสนาอเทตังตาสัมมังตาวิรัสโยเจตเนหังเตเมตาอารัตนานาวัจจังเสตุอันเจียงโนมาตวิรภเวสังสารังตาตัปปะจักขุวิสาจยุปาริยาปันนาวิสาทานนังเลตายะจะสุภายะจะปวดกระจายจังวิสาเทตวาตตันตังยะนังยะเฮยันตาวโพธิยะโมเลสัญญาณังนันเนวันตะเจวะเอวังปังวิจิโยโลเจยะสัจจะยังปัทวิภาคะเรอภิเสกสังวะปวัตติอานังอังกัมปังสาวะมาวะตะสุนันทะตังสุขะกะยังสุปะวิระตังสะวะติตังสุขะนาวสุวะหะตะจะวิระทังพระมัจจาลิสุปะเดียไรมังกายะกัมมังเวียจักัมมังปะเตียงเทนังปะเตียงเทนังปะโนกันมังปะเนเตเตปะเตียงเทนังปะเตียงเทนังเดกาตุวานะละวันตะเตปะเตียงเทเยวัตตะกาวะนะวัตตะกาวะเสไรวัตตะกาวะยะสะวัตตะกาวะปะละวันตะกาวะนะวัตตะกาวะสะปะวัตตะกาวะโลกะโรกะเมยะเวรยาสังฆาสัตตโตจปัตตะเวอะเนกาอันตรายะปะเวนาสันทุจเตจะสาจะยะสังฆะตะนังเลียะยังสังฆะเตเตยังสุขังพะยังสะไรอายุจะวันนาจะโพกยังวะทิจะยะสวาสัตตะวาสาจะอายุจะติราบวันต้อง
ើញគុំលេងគុំបន្តទៀតมหันติกาปัญญังโตอะโ
រាងរៈខន្តុរិយជាណោអាកាសដ្ឋាចភុមបាទថាទេវៈយាមហិតឯកាបញ្ញាណោអនុមោទន្តតិរាងរៈខន្តុញាតតយោអាកាសដ្ឋាចភុមបាទថាទេវៈយាមមហិតឯកាបញ្ញាណោអនុមោទន្តតិរាងរៈខន្តុបាទណេណោអាកាសដ្ឋាចភុមបាទយាមហិន្ទិកាបញ្ញាណោអនុពោតន្តចរាងរៈខន្តុលោសច្ចាយ៉ាងកញ្ញកុសលកម្មំកាតអភិញចាំមេមកាយេញាព្រាចាបាទសាទិកសេសោកន្តំកតំយេសតតាសញ្ញេណោអធិយេចាសតតាអសញ្ញេណោកតំបុញ្ញផលំមៃហង្សាពេទិពីភពន្តតេយេតំកតំសវិតិតំតិនំបុញ្ញផលំមជ្ឈាយេចតាថនជាអន្តេទេវៈបញ្ផាណិវេទយងពេលោកម្មហេជាសត្តាជីវន្តាហារហេតុកាមនុញ្ញំភោជនំពេលពន្តមមជាតសាទេអនុមោទនីសំសាកាពោអនុមោទនីអនុមោទនីអនុមោទនីអរគុណលោកព្រះសូមកូនសិស្សសម្ដេចព្រះរាជាគណៈព្រះវេគួនចូលទទួលទេយទានទេវថោកតបពីកិច្ចចម្រើនព្រះបរិទ្ធសិទ្ធិពោជ័យចប់សពគ្រប់ទៅនៅក្នុងឱកាសនេះក៏មានការនិមន្តសម្ដេចព្រះវណ្ណរតន៍កតិកនិតមកជ្រឹកសម្ដេចសង្ឃរងទី2នៃព្រះរាជាណាចក្រកម្ពុជានិងជាសម្ដេចព្រះចៅអធិការវត្តចន្ទបុរីវង្សទ្រង់ប្រទានឧបធម៌ទេសនាដែលជួយសន្តិសុខប្រុសពុទ្ធបរិស័ទជាទីសន្តិភាពបន្តជួយពពាល់សត្វក្រោកចូលឡើងដើម្បីជួយដំណើរសម្ដេចព្រះរាជាគណៈព្រះមេគុណមុនត្រឡប់ទៅកាន់ទីអារាមThank you.
Thank you.